ពិធីស្រុះមីការស្រុះមីត្រូវរងចាំទឹកឲ្យពុះខ្លាំងទើបដាក់មីចូលពេលដាក់មីចូលរួចហើយត្រូវឧស្សាហ៍កូរកុំឲ្យមីស្អិតជាប់គ្នានិងកុំឲ្យស្អិតជាប់នឹងឆ្នាំងពេលស្រុះមីត្រូវត្រៀមទឹកត្រជាក់មួយកែវឬមួយកំប៉ុងនៅក្បែរនោះដើម្បីចាក់ចូលនៅពេលដែលទឹកកំពុងពុះខ្លាំងឲ្យសីតុណ្ហភាពទឹកក្នុងឆ្នាំងថយចុះបន្តិចដើម្បីឲ្យសរសៃមីឆ្អិនល្អត្រូវចាំថាការស្រុះមីគឺស្រុះត្រឹមឆ្អិនល្អកុំឲ្យរីកខ្លាំងពេកវិធីសង្កេតមើលសរសៃមីឆ្អិនឬឆៅសរសៃមីដែលឆ្អិនល្អគឺមានភាពរលោងថ្លានិងមិនរីកខ្លាំងពេកទេសរសៃមីដែលមិនទាន់ឆ្អិននៅផ្នែកខាងក្នុងនៅមានជាតិម្សៅរឹងចំណាំរាល់មុខម្ហូបដែលមានមីស្រស់ត្រូវស្រុះមីនៅក្រោយគេមិនត្រូវឲ្យមីឆ្អិនរងចាំគ្រឿងផ្សំផ្សេងទៀតឡើយវាធ្វើឲ្យបាត់បង់រសជាតិព្រោះមីឆាប់ត្រជាក់និងកកជាប់គ្នាតែត្រូវដាំទឹកដើម្បីស្រុះមីមុនគេព្រោះពេលរងចាំទឹកពុះអាចមានពេលត្រៀមគ្រឿងផ្សំផ្សេងទៀតហើយទម្រាំទឹកពុះវាត្រូវការចំណាយពេលយូរ